លោកអ្នកសប្បុរសជាទីមេត្រីព្រះមហាធម្មាលង្ការោចន្ទសុជុនព្រះគ្រូចាតិកាវរប្រសាទសាលកណ្ដាខ្ចាស់ខេត្តបន្ទាយមានជ័យនៅថ្ងៃអាទិត្យ3រោចខែមិថុនាឆ្នាំជូតោស័កពុទ្ធសករាជ2006នេះបានធ្វើនៅសេចក្តីថ្លែងអំណរគុណដល់ធំធេងចំពោះព្រះអង្គគ្រូវិជារបញ្ញោសែនសុជានិងពុទ្ធបរិស័ទនៅប្រទេសអូស្ត្រាលី ដែលព្រះអង្គបានយកប្រតិទុកដាក់ចំពោះសុខទុក្ខរបស់លោកនិងបានប្រគេនបច្ច័យ4មួយចំនួនសម្រាប់ព្រះអង្គគ្រូដោះស្រាយបញ្ហាសុខភាពសូមប្រគេននិងជូននៅបុណ្យកុសលគ្រប់យ៉ាងសូមបានជាបច្ច័យនៃការរួចចាកផុតទុក្ខកំបីអខានឡាយហើយក្នុងថ្ងៃនេះមានពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានបាននិយាយមកសួរសុខទុក្ខក្នុងនោះមានពុទ្ធបរិស័ទអញ្ជើញមកពីខេត្តបាត់ដំបងចំនួន2ក្រុមនិងពុទ្ធបរិស័ទនៅក្រុងប៉ោយប៉ែតចំនួន2
តពុទ្ធបរិស័ទនៅស្វាយសស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យព្រះដេចគុណអៀនភិរដ្ឋនិងពុទ្ធបរិស័ទស្រុកស្ទោងខេត្តកំពង់ធំពុទ្ធបរិស័ទក្រុងសិរីសភ័ណ្ឌនិងពុទ្ធបរិស័ទនៅភ្នំលៀបស្រុកបណេព្រះពុទ្ធបរិស័ទនៅស្រុកកលាញ់ខេត្តសៀមរាបដោយសេចក្តីនឹករលឹកចំពោះព្រះអង្គគ្រូក្នុងនោះក៏បានទុកដាក់ថវិកាមួយចំនួនសម្រាប់ដោះស្រាយបញ្ហាសុខភាពផងដែរសូមប្រគេននិងជម្រាបជូនថាប្រសិនបើព្រះសង្ឃនិងពុទ្ធបរិស័ទមានបំណងចង់សួរសុខទុក្ខព្រះអង្គគ្រូសូមអញ្ជើញមកកាន់វត្តប្រាសាទស្រះកណ្ដាលខ្ចាស់ដែលមានទីតាំងស្ថិតនៅក្នុងឃុំបោះស្បូវស្រុកបណេព្រះខេត្តបន្ទាយមានជ័យសូមប្រគេនពរនិងជូនពរចំពោះពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់ដែលបានអញ្ជើញមកសួរសុខទុក្ខព្រះអង្គគ្រូក្នុងថ្ងៃនេះសូមជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីអខានឡើយសូមអរព្រះគុណនិងសូមអរគុណ